ហឃើញឯនំដែលទន់បំផុតហើយមានរសជាតិប្លែកឆ្ងាញ់ណាដាក់ចូលមាត់គឺថាលាយអស់អស់ហ្មងណាគេកំពុងតែរស់ញ៉ាំនំ soufflé pancake នេះគឺថានៅនេះមានគ្រប់មុខឲ្យតែម្ដងជាពិសេសហ្នឹងគឺ franchise មកពីហុងកុងទៀតណារសជាតិអីគឺថាមួយអែមធ្វើថ្មីថ្មីភ្លាមភ្លាមដាក់ឲ្យញ៉ាំភ្លាមភ្លាមណាកំងញ៉ាំអីតតែអង្គុយចាំ10ទៅ15នាទីសិនទៅព្រោះតែគេត្រូវការពេលសម្រាប់ធ្វើឲ្យយើងហើយខ្ញុំមិនដឹងថាគេធ្វើបែបម៉េចទេបានម្សៅនំរបស់គាត់ហ្នឹងគឺថាទន់ណាលាយចូលមាត់ហ្មងនំរបស់គាត់គឺមានច្រើនរសជាតិមែនតើប្លែកឆ្ងាញ់ណាគេមាន black sugar peel soufflé នេះគឺមានគុជមកពីលើហើយនឹង black sugar របស់គេដាក់ចូលមាត់មួយម៉ាត់គឺថាផ្អែមឆ្ងាញ់មែនតើហើយមួយទៀតនេះគឺ brulee soufflé cream គេមានដុតភ្លើងពីលើទៀតហើយមួយទៀតគាត់ប្រើជាប្រភេទផ្លែឈើស្រស់ដូចជា blueberry ដាក់ជាមួយនឹងនំ pancake របស់គាត់ហ្នឹងពេលដែលយើងញ៉ាំទៅរសជាតិគឺជូរអែមចេញពីផ្លែឈើស្រស់ហ្នឹងមកបន្ថែមទៀតហើយក៏វាជួយកាត់បន្ថយភាពទ្លាន់របស់យើងផងដែរហើយ menu មួយនេះវិញគឺ mango soufflé គឺរសជាតិស្វាយទុំតែម្ដងនៅកន្លែងគាត់នេះក៏មាននំពុំហុងកុងដែរមើលទៅធម្មតាប៉ុន្តែរសជាតិគឺថាអត់ធម្មតាទេនឹងហើយនំនេះគេហៅថា brulee coco egg waffle ហើយមួយទៀតនេះគឺ corn cheese egg waffle អាហ្នឹងមាន snow ពោតពីក្នុងហ្នឹងណាហើយសម្រាប់នំចកាក់មូមូនេះតិចថាច្រឡំប្រហិតអីមិនមែនទេគឺនំចកាក់ seaweed floss បងប្អូនដែលចូលចិត្តញ៉ាំនំដែលមានរសជាតិប្លែកឆ្ងាញ់ឯងអាចមករកហាងគាត់បានណាគឺហាង Heritage ហើយការតែកនៅក្នុងហាងមកគេថាខ្ជូតខ្ជូតតែម្ដងសិតតែតុក្កតាណាចង់មកញ៉ាំនំក៏បានចង់មកថតរូបក៏បានដែរហើយតុក្កតាហ្នឹងយើងអាចទិញក៏បានហើយមួយទៀតគេមានជាប្រភេទខ្ចប់កាដូអ្នកដែលអត់ដឹងថាត្រូវទិញកាដូអីឲ្យបងប្អូនឬក៏គូសង្ស័យអាចមកមើលកាដូនៅនេះបានហាង Heritage ហ្នឹងគឺមិនមែនលក់តែនំទេគឺលក់ជាមួយនឹងភេសជ្ជៈបន្ថែមទៀតអាហ្នឹងគឺជាប្រភេទតែផ្លែឈើប្រចាំហាងរបស់គាត់គេហៅថា Super Fruit Tea មាន Lychee Sakura Green Tea នេះគឺជាកលែនបុកក្រូចឆ្មារបស់គាត់ហ្នឹងរសជាតិគេថាជូរអែមហើយបូកជាមួយនឹងសាច់កលែននៅក្នុងនឹងថែមទៀតណាហើយចំណែកមួយនេះគឺ Cheese Red Lychee 3.0 drink នេះគឺប្លែកត្រង់ដាក់ cream cheese ពីលើនឹងតែម្ដងភីងភីងខ្ជូតខ្ជូតគួរឲ្យចង់ញ៉ាំអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំរបៀបនំ soufflé ឬមួយក៏ចង់ញ៉ាំភេសជ្ជៈរបៀបផ្លែឈើ fruit tea អីអញ្ចឹងណាអាចមករកបាននៅហាង Heritage មានពីរសាខាទីមួយគឺសាខានរោត្តមបើកពីម៉ោង8កន្លះព្រឹករហូតដល់ម៉ោង8យប់ទីពីរគឺនៅសាខាអូឡាំពិកបើកពីម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ដែរហើយមួយទៀតហាងគាត់ក៏មាន promotion ដូចគ្នាចាប់ពីថ្ងៃទី17រហូតដល់ថ្ងៃទី23ពេលដែលបងប្អូនទាំងអស់គ្នាទិញនំ pancake soufflé ចំនួន3នឹងទទួលបានការ free ភេសជ្ជៈមួយកែវគឺ super fruit peach tea ហើយសម្រាប់ព័ត៌មានលម្អិតក៏ដូចជាទីតាំងប្រកបបន្ថែមទៀតបងប្អូនអាចចូលទៅមើលនៅក្នុង comment បានណាជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចជួយ like ហើយនិង follow ឲ្យ admin ម្នាក់មួយផង bye bye.